ម្ដងទៀតខ្ញុំសូមអរគុណនិងស្វាគមន៍ទៅដល់បងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានចំណាយពេលរងចាំរហូតដល់យើងធ្វើសន្និសីទខ្សែនេះពេលល្ងាចនេះស្ដីអំពីលទ្ធផលដែលរដ្ឋមន្ត្រីការបរទេសក៏ដូចជាថ្នាក់ដឹកនាំកម្ពុជាបានប្រជុំទៅតាមចំនួនប្រជុំដែលខ្ញុំបានរៀបរាប់កាលពីព្រឹកមិញដូច្នេះដើម្បីកុំឲ្យខាតពេលខ្ញុំសូមជូនជាព័ត៌មានត្រួសអំពីលទ្ធផលក៏ដូចជាចំណុចពិភាក្សាដែលរដ្ឋមន្ត្រីការបរទេសអាស៊ានក៏ដូចជាថ្នាក់ដឹកនាំកម្ពុជាអាស៊ានបានពិភាក្សាក្នុងមួយថ្ងៃពេញជាក់ស្ដែងមានចំណុចពិភាក្សាជាច្រើនទៀតដែលមិនបានគ្របដណ្ដប់នៅក្នុងនេះដូច្នេះអ្វីដែលខ្ញុំយកមកចែករំលែកជូនបងប្អូនអ្នកសារព័ត៌មានគឺគ្រាន់តែជាចំណុចដែលសំខាន់បំផុតឬមួយក៏ថាជាប្រយោជន៍សម្រាប់សាធារណជនដើម្បីស្វែងយល់អំពីកិច្ចប្រជុំកម្ពុជាក៏ដូចជាកិច្ចប្រជុំពាក់ព័ន្ធដទៃទៀតដូច្នេះខ្ញុំសូមចាប់ផ្ដើមជាមួយនឹងកិច្ចប្រជុំក្រុមប្រឹក្សាសហគមន៍នយោបាយសន្តិសុខអាស៊ានលើកទី25ដែលកិច្ចប្រជុំនេះបានពិភាក្សាអំពីចំណុចសំខាន់ដូចខាងក្រោមការកត់សម្គាល់អំពីកិច្ចសហប្រតិបត្តិការនិងភាពជោគជ័យរបស់វិស័យនានាក្រោមសសរស្តម្ភនយោបាយសន្តិសុខបើទោះបីជាយើងទើបតែងើបចេញពីការរីករាលដាលជំងឺ COVID-19 បូករួមទៅនឹងការប្រឈមធំមួយចំនួនទាំងនៅក្នុងតំបន់និងសកលឧទាហរណ៍ការចាប់ផ្ដើមឡើងវិញនៃការចរចាឯកសារសំខាន់រួមទាំងសមុទ្រចិនខាងត្បូងជាដើមរដ្ឋមន្ត្រីការបរទេសក៏បានបន្តពិភាក្សាអំពីបញ្ហាប្រឈមមួយចំនួនក្នុងតំបន់ដូចជាឧក្រិដ្ឋកម្មឆ្លងដែនការជួញដូរមនុស្សសន្តិសុខបច្ចេកវិទ្យារបៀបវរៈស្ត្រីសន្តិភាពនិងសន្តិសុខត្រង់ចំណុចនេះគឺខ្ញុំចង់ទាញចំណាប់អារម្មណ៍ដែរដោយសារតែក្នុងឆ្នាំនេះក្រោមការដឹកនាំរបស់ខាងក្រសួងកិច្ចការនារីក៏បានរៀបចំឲ្យមានកិច្ចប្រជុំកម្ពុជាស្ត្រីលើកទី2ដែរហើយក៏មានគំនិតព្រួយផ្ដើមធំពាក់ព័ន្ធជាមួយនឹងទួលនីតិរបស់ស្ត្រីក្នុងការកសាងថែរក្សាសន្តិភាពរួមទាំងការដាក់ចេញនៅផែនការសកម្មភាពតំបន់ស្ដីពីទួលនីតិរបស់ស្ត្រីនៅក្នុងការថែរក្សាសន្តិភាពនិងការពារសន្តិសុខនៅក្នុងតំបន់រដ្ឋមន្ត្រីការបរទេសក៏បានបន្តអំពាវនាវឲ្យមានកិច្ចសហប្រតិបត្តិការនិងការសហការឲ្យបានរឹងមាំនិងកាន់តែមានប្រសិទ្ធភាពជាងមុនតាមវិស័យនានាដើម្បីឆ្លើយតបទៅនឹងបញ្ហាដែលមានដើម្បីលើកស្ទួយការចូលរួមរបស់ប្រជាជនអាស៊ានក្នុងការកសាងសហគមន៍អាស៊ាននិងលើកកម្ពស់តម្លៃនិងអត្តសញ្ញាណអាស៊ានកិច្ចប្រជុំក៏បានមើលទៅលើវឌ្ឍនភាពនៃការអនុវត្តផែនទីបង្ហាញផ្លូវលម្អិតសហគមន៍នយោបាយសន្តិសុខអាស៊ានឆ្នាំ2025ដែលនៅថេពាក់ព័ន្ធជាមួយនឹងចំនួនសកម្មភាពក៏ដូចជាការងារអត្ថិភាពទាំងឡាយដែលបានអនុវត្តតាំងពីដើមឆ្នាំរហូតមកដល់បច្ចុប្បន្ននៅចុងបញ្ចប់នៃកិច្ចប្រជុំក៏បានអនុម័តរបាយការណ៍ក្រុមប្រឹក្សាសហគមន៍នយោបាយសន្តិសុខអាស៊ានដើម្បីដាក់ជូនថ្នាក់ដឹកនាំកម្ពុជាធ្វើការកត់សម្គាល់នៅក្នុងកិច្ចប្រជុំកម្ពុជាលើកទី40និងលើកទី41ដោយឡែកកិច្ចប្រជុំក្រុមប្រឹក្សាសម្របសម្រួលអាស៊ានលើកទី31កិច្ចប្រជុំបានពិភាក្សាទៅលើចំណុចសំខាន់មួយចំនួនដូចជាការស្វាគមន៍កិច្ចខិតខំប្រឹងប្រែងរបស់ក្រុមការងារជាន់ខ្ពស់សម្រាប់ចក្ខុវិស័យសហគមន៍អាស៊ានក្រោយឆ្នាំ2025ក្នុងការរៀបចំធាតុចូលសម្រាប់ចក្ខុវិស័យមួយនេះក៏ដូចជា model ក្នុងការធ្វើទំនាក់ទំនងជាមួយនឹងភាគីពាក់ព័ន្ធផ្សេងទៀតត្រង់ចំណុចនេះគឺខ្ញុំចង់បន្ថែមព័ត៌មានបន្តិចដែរដោយសារតែចក្ខុវិស័យអាស៊ានដែលយើងមានបច្ចុប្បន្ននឹងបញ្ចប់នៅក្នុងឆ្នាំ2025អញ្ចឹងជាទូទៅជាដំណើរការគឺយើងចាប់ផ្ដើមពិភាក្សាពីឥឡូវទៅថាតើអ្វីខ្លះដែលយើងគ្រោងនឹងដាក់នៅក្នុងចក្ខុវិស័យនេះបន្ទាប់ពីចក្ខុវិស័យដែលយើងមានស្រាប់នឹងលែងនៅក្នុងមានប្រសិទ្ធភាពទី2ក៏សម្គាល់ពីលទ្ធផលវិជ្ជមានទៅលើសសរស្តម្ភសហគមន៍សេដ្ឋកិច្ចអាស៊ាននិងសហគមន៍សង្គមវប្បធម៌តាក់ទងទៅនឹងការត្រៀមខ្លួនរបស់ទីម៉ូខាងកើតក្នុងការចូលជាសមាជិកអាស៊ាននិងពិនិត្យលទ្ធភាពក្នុងការកំណត់យកឆ្នាំណាមួយជាក់លាក់ជាពេលវេលាសម្រាប់សមាជិកភាពពេញលេញរបស់ទីម៉ូខាងកើតកិច្ចប្រជុំក៏បានស្វាគមន៍ចំពោះការសម្ពោធឲ្យប្រើប្រាស់នៅលិខិតការឋានរបស់មជ្ឈមណ្ឌលអាស៊ានសម្រាប់គ្រោះអាសន្នសុខភាពសាធារណៈនិងជំងឺដែលកើតមាននាខែសីហាឆ្នាំ2022កន្លងទៅនេះនៅទីក្រុងបាងកកប្រទេសថៃកិច្ចប្រជុំក៏បានអនុម័តរបាយការណ៍មួយចំនួនប្រហែលជា12និងសេចក្តីថ្លែងការណ៍របស់ថ្នាក់ដឹកនាំអាស៊ានស្តីពីចក្ខុវិស័យនៃការតភ្ជាប់អាស៊ានក្រោយឆ្នាំ2025
ដើម្បីដាក់ជូនថ្នាក់ដឹកនាំអាស៊ានធ្វើការកត់សម្គាល់នៅក្នុងកិច្ចប្រជុំកំពូលលើកទី40និងទី41ដោយឡែកនាពេលថ្ងៃគឺជាជំនួបរវាងថ្នាក់ដឹកនាំកំពូលអាស៊ានជាមួយនឹងតំណាងអន្តរសភាអាស៊ានដែលថ្នាក់ដឹកនាំនៃស្ថាប័នទាំងពីរបានធ្វើការផ្លាស់ប្ដូរទស្សនៈគ្នាទៅលើបញ្ហាសំខាន់មួយចំនួនពាក់ព័ន្ធទៅនឹងការស្ដារកំណើនប្រកបដោយចីរភាពនិងបរិយាបន្នដោយផ្ដោតលើការជំរុញការអភិវឌ្ឍបៃតងនិងការពង្រឹងភាពធន់និងអាកាសធាតុការសម្របសម្រួលទៅនឹងគន្លងប្រក្រតីភាពថ្មីតាមរយៈការចាប់យកបច្ចេកវិទ្យា Digital សម្រាប់ការរស់នៅការប្រកបអាជីវកម្មការអភិវឌ្ឍឧស្សាហកម្មនិងការធ្វើ Digital ទូពនីយកម្មសេដ្ឋកិច្ចការលើកកម្ពស់វប្បធម៌សន្តិភាពនិងការត្រៀមខ្លួនឲ្យបានរួចរាល់ក្នុងការគ្រប់គ្រងគ្រោះមហន្តរាយជាដើមនៅក្នុងជំនួបនេះក្រៅពីសម្ដេចទាំងពីរក៏មានការចូលរួមពីថ្នាក់ដឹកនាំកម្ពុជារបស់អាស៊ានដទៃទៀតរួមទាំងថ្នាក់ដឹកនាំរបស់ស្ថាប័នសភាមកពីបណ្ដាប្រទេសសមាជិកអាស៊ានដទៃទៀតផងដែរនៅក្នុងជំនួបរវាងថ្នាក់ដឹកនាំអាស៊ានជាមួយតំណាងយុវជនអាស៊ានថ្នាក់ដឹកនាំអាស៊ានបានលើកអំពីសារៈសំខាន់របស់យុវជនក្នុងការចូលរួមកសាងប្រទេសជាតិព្រោះថាយុវជនគឺជាកម្លាំងស្នូលនៃការកែប្រែនិងការដោះស្រាយបញ្ហាសកលប្រកបដោយភាពវិជ្ជមាននិងធម្មវន្តស្មារតីអរិយាប័ត្រនិងទូនាទីរបស់យុវជននៅក្នុងសង្គមគឺជាកត្តាកំណត់ដ៏ចម្បងនៃជោគវាសនាអនាគតរបស់ប្រទេសក៏ដូចជាតំបន់ទាំងមូលកម្ពុជាក៏បានផ្ដួចផ្ដើមនៅសេចក្តីថ្លែងការណ៍មេដឹកនាំអាស៊ានស្តីអំពីឆ្នាំយុវជនអាស៊ាន2022ដើម្បីបង្ហាញពីឆន្ទៈរួមក្នុងការពង្រឹងតួនាទីរបស់យុវជននៅក្នុងការចូលរួមចំណែកកសាងសហគមន៍អាស៊ានស្វាគមន៍មូលបត្រការងារទាំង8ដែលយុវជនយើងបានលើកឡើងដើម្បីជាមូលដ្ឋានគ្រឹះដ៏រឹងមាំនៅក្នុងការកសាងគោលនយោបាយតំបន់ទាក់ទងទៅនឹងអាស៊ានជាពិសេសពាក់ព័ន្ធទៅនឹងចក្ខុវិស័យអាស៊ានក្រោយឆ្នាំ2025ដែលក្នុងនោះរួមមានអភិបាលកិច្ចវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍អនាគតនៃការងារហេដ្ឋារចនាសម្ព័ន្ធនិងការតភ្ជាប់ការអភិវឌ្ឍដោយចីរភាពនិងបរិយាបន្នការប្រែប្រួលអាកាសធាតុការកាត់បន្ថយគម្លាតនៃការអភិវឌ្ឍនៅក្នុងចំណោមរដ្ឋជាសមាជិកអាស៊ាននិងកម្មវិធីផ្លាស់ប្ដូរគ្នាទៅវិញទៅមករវាងប្រជាជននិងប្រជាជនរបស់យើងសម្ដេចតេជោក៏បានផ្ដល់អនុសាសន៍សំខាន់ដើម្បីចូលរួមលើកកម្ពស់បន្ថែមដល់ការអភិវឌ្ឍរបស់យុវជននិងអាស៊ានដែលមានខ្លឹមសារសង្ខេបដូចតទៅយុវជនជំនាន់ក្រោយត្រូវគិតគូរឲ្យបានវែងឆ្ងាយនិងទូលំទូលាយអំពីភាពជោគជ័យរួមនិងពង្រឹងទំនាក់ទំនងរវាងអន្តរជំនាន់យុវជនគួរចាប់យកកលានុវត្តភាពដើម្បីពង្រឹងជំនាញបង្កើនការយល់ដឹងនិងចូលរួមដោះស្រាយបញ្ហាសកលរៀបចំខ្លួនឲ្យបានល្អប្រសើរដើម្បីឆ្លើយតបទៅនឹងការខ្វះខាតនៃជំនាញនិងបទពិសោធន៍នៅលើទីផ្សារការងារនាពេលអនាគតនិងយុវជនគួរចាប់យករាល់កលានុវត្តភាពដើម្បីចូលរួមក្នុងការអភិវឌ្ឍនិងការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលលើគ្រប់វិស័យរួមទាំងការងាររបស់តំបន់ផងដែរនៅក្នុងកិច្ចសន្ទនារវាងប្រមុខដឹកនាំអាស៊ានជាមួយក្រុមប្រឹក្សាធុរកិច្ចប្រធានក្រុមប្រឹក្សាធុរកិច្ចអាស៊ានបានចែករំលែកអំពីបញ្ហាប្រឈមដែលសហគមន៍ធុរកិច្ចកំពុងជួបប្រទះក៏ដូចជាភាពវិជ្ជមាននៅឱកាសដែលមើលឃើញក្នុងកលៈទេសៈនេះផងដែរក្នុងចំណោមមតិយោបល់មួយចំនួនដែលបានលើកឡើងដោយក្រុមប្រឹក្សាធុរកិច្ចអាស៊ានបានស្នើឲ្យប្រកាន់ខ្ជាប់នូវគោលការណ៍មជ្ឈភាពអាស៊ាននិងអភិបាលកិច្ចនិងជំរុញសហគមន៍សេដ្ឋកិច្ចអាស៊ានជារបៀបវរៈអតិភិបក្នុងបណ្ដាប្រទេសសមាជិកអាស៊ានទាំងអស់ប្រមុខដឹកនាំអាស៊ានឯកភាពជាមួយនឹងមតិដែលបានស្នើដោយក្រុមប្រឹក្សាធុរកិច្ចអាស៊ានដោយស្នើឲ្យលេខាធិការដ្ឋានអាស៊ានបន្តធ្វើការជាមួយស្ថាប័នពាក់ព័ន្ធរបស់អាស៊ានទាំងអស់រួមទាំងក្រសួងថ្នាក់ជាតិនានាជាមួយអាស៊ានបាក់និងដៃគូអភិវឌ្ឍដើម្បីធានាថារាល់គំនិតផ្ដួចផ្ដើមទាំងអស់នេះនឹងមានការរីកចម្រើនទៅមុខនិងពង្រឹងបន្ថែមនូវភាពស្អិតរមួតរវាងអាស៊ាននិងភាពធន់រឹងមាំនៃសេដ្ឋកិច្ចតាមរយៈសុខដុមនីយកម្មនិងសមាហរណកម្មសេដ្ឋកិច្ចអកម្មតែស៊ីជម្រៅនិងលឿនជាងមុនដើម្បីការពារការរំខាននិងការប្រឈមនានាដែលយើងកំពុងជួបប្រទះទី2ពាក់ព័ន្ធជាមួយនឹងការសម្រេចរបស់អាស៊ានដើម្បីឲ្យអេស្ប៉ាញក្លាយទៅជាhigh contracting party ទៅនឹងសិទ្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ខាងអាស៊ានគឺយើងបានរួចរាល់ហើយប៉ុន្តែដោយសារតែខាងអេស្ប៉ាញគាត់មានដំណើរការផ្ទៃក្នុងមួយចំនួនដែលត្រូវបំពេញបន្ថែមដូច្នេះ
មានភាពយឺតយ៉ាវដែលថ្ងៃនេះយើងឃើញថាមានតែអ៊ុយក្រែនទេដែលបានចុះហត្ថលេខាដូច្នេះខ្ញុំរំពឹងថាក្នុងពេលឆាប់ខាងមុខនេះអេស្ប៉ាញក៏នឹងអាចចូលរួមជាមួយនឹងយើងផងដែរក្នុងការคลายខ្លួនទៅជា High Contracting Party ជាមួយនឹងអាស៊ានជាកិច្ចបន្ទាប់ខ្ញុំសូមចែករំលែកជាភាសាអង់គ្លេសខ្លះពាក់ព័ន្ធជាមួយនឹងលទ្ធផលនៃកិច្ចប្រជុំនាថ្ងៃនេះ So colleagues from the international regional media, I just want to share with you quickly on some of the key points of the meeting today. As I brief you in the morning, there were two major meetings, and that is the ASEAN Political Security Council meeting, and then the ASEAN Coordinating Council meeting. So for the ASEAN Political Security Council meeting, the foreign ministers are talking about all the sectors that are under this particular community pillar. In particular, when it comes to ASEAN responses to COVID-19, transnational crime, drug, and our partnership with our partners and so on. And in particular, they are also focusing on the importance of cybersecurity, the roles of women in peace and security, especially when it comes to a clear work plan on how we can make sure that women can play an integral part in this peace building and maintaining process. At the end of the meetings, the Foreign Minister adopted the report of the ASEAN Political Security Councils, and this report will be submitted to the ASEAN Summit for the leaders' notation. The second meeting, which is the ASEAN Coordinating Councils, the Foreign Minister discussing about the outcomes or looking at the report of the high-level task force on the ASEAN post-2025 vision. And they appreciate all the hard works that our high-level task force have been doing, and they managed to submit the core elements for the ASEAN post-2025 vision and also the recommendation on the strengthening of the ASEAN institution. The Foreign Minister also discussed about the possibility of expediting or looking at the outcomes of the fact-finding missions and find ways on how we can expedite the accessions into the ASEAN membership by the Timor-Leste, and hopefully we can, materialize that objective in the near future. The Foreign Minister also took note of the inauguration of the ASEAN Center for Public Health Emergency and Emerging Diseases in Bangkok this year, and this center is going to serve a very important role in our collective response to the COVID-19, but also prepare our region for the future shock as well, as we know that the COVID-19 is not going to be the last one. So ASEAN need to build resilience and invest in preparedness. After the two meetings in the afternoon, we are having the ASEAN leaders interface with the AIPA, the ASEAN Interparliamentary Assembly, and they are looking at how the two institutions can work together to make sure that both can productively and constructively contribute to the ASEAN community building. They are exploring numbers of key issues, for example, better and greener economic recovery from the COVID-19, climate change, natural disasters, and also how we are going to raise awareness about ASEAN among our people, especially our young people. The ASEAN leader also have an interface with the youth, and our youth took this opportunity to share their views on how they look at the ASEAN community building at the moment, and they raised some very important issues that many of those can also be used as part of our drafting of the ASEAN Vision post-2025 and the attendant document as well. Some of those issues include good governance, science, technology, innovations, the future of work, infrastructures and connectivity, sustainable development, inclusive development, climate change, and also very important how we are going to narrow the development gap among the ASEAN member states. The last meeting is the interface between our leaders with the business sector, as we know that the private sector has been playing a very important role, not just in the community building effort, but also in our responses to the COVID-19, and now in particular in our effort to recover from the impact of the COVID-19 and grow our economy stronger.
So we see a very important role of the private sector in all of this effort. And the leader also shared their views that we need to continue to find ways on how we can open the opportunity, more for the private sector to play the important role in this whole process. So all in all, these are some of the key points that the foreign minister have discussed in the morning, and also our leader have discussed in the afternoon. And now, I would like to open the floor for questions. So please, but.ជំរាបសួរអាដាមខ្ញុំជួបនៅរក្សាពីប្រជុំបារាំងអន្តរជាតិ AFE ខ្ញុំមានសំណួរខ្លះពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំលើកទី31នៃក្រុមប្រឹក្សាសម្របសម្រួលអាស៊ានមុននេះអាដាមបានគូបញ្ជាក់ខ្លះជុំវិញការពិនិត្យទៅលើវឌ្ឍនភាពរបស់សមាជិកភាពទីម៉ូឡេស្តេដែលអាចនឹងចូលនៅឆ្នាំខាងមុខណាមួយខ្ញុំចង់ឲ្យអាដាមបញ្ជាក់លម្អិតបន្តិចបានទេថាឆ្នាំណាដែរហើយអាស៊ានបានពិនិត្យមើលឃើញថាទីម៉ូឡេស្តេនឹងមានវឌ្ឍនភាពវិជ្ជមានយ៉ាងណានៅក្នុងការដែលអាចមានសមត្ថភាពចូលជាសមាជិករបស់អាស៊ាននៅពេលខាងមុខនោះសំណួរផ្សេងទៀតពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំលើកទី31នៃក្រុមប្រឹក្សាសម្របសម្រួលអាស៊ានដែរគឺខ្ញុំចង់ផ្ដោតទៅលើបញ្ហារបស់ភូមិមាបន្តិចថាតើកិច្ចប្រជុំមួយនេះបានជជែកអំពីបញ្ហាភូមិមាក្នុងការប្រម៉ូទធាតុចូលមុននឹងលើកទៅជជែកនៅក្នុងកិច្ចប្រជុំបើកកិច្ចប្រជុំកំពូលលើកទី40និង41នៅថ្ងៃស្អែកដែរទេចុះបើសិនជាមិនបានជជែកថាតើវិបត្តិរបស់ភូមិមានេះនឹងត្រូវលើកមកជជែកដោយប្រធានាធិបតីប្រមុខរដ្ឋឬក៏ដោយប្រធានអាស៊ានផ្ទាល់តែម្ដងមិនដោយរដ្ឋមន្ត្រីការបរទេសទេហើយម្យ៉ាងវិញទៀតបើសិនជានៅថ្ងៃស្អែកនេះបញ្ហាភូមិមានៅតែមិនទាន់អាចរកនៅឃើញវឌ្ឍនភាពណាមួយដដែលដូច្នេះតើដំណោះស្រាយចុងក្រោយទៅជាយ៉ាងណានៅប្រើប្រាស់យន្តការ11ចំណុចដែលដាក់ចេញនៅហ្សាកាតាកាលពីថ្ងៃទី27តាមរយៈកិច្ចប្រជុំបន្ទាន់ឬក៏បែបមិនដែរអាដាមអរគុណច្រើនបាទសូមអរគុណជាមួយនឹងបញ្ហាការស្នើសុំចូលជាសមាជិករបស់អាស៊ានរបស់ទីម៉ូខាងកើតជាជំហររបស់កម្ពុជាគឺយើងគ្រប់គ្រងពេញទំហឹងថ្នាក់ដឹកនាំរបស់យើងតែងតែបានលើកឡើងពីភាពចាំបាច់ក្នុងការជួយទៅដល់ទីម៉ូខាងកើតដើម្បីត្រៀមខ្លួនឲ្យបានរួចរាល់ក្នុងការចូលជាសមាជិករបស់អាស៊ានទី11តាមពិតទៅដំណើរការនៃការស្វែងយល់ការពិតពីទីម៉ូខាងកើតដើម្បីទី1មើលពីសក្តានុពលទី2មើលពីចន្លោះខ្វះខាតគឺធ្វើឡើងតាំងពីឆ្នាំ2019មកម្លេះហើយសសរស្តម្ភនយោបាយសន្តិសុខបានធ្វើរួចរាល់តាំងពីឆ្នាំ2019ដោយឡែកសសរស្តម្ភសង្គមវប្បធម៌និងសសរស្តម្ភសេដ្ឋកិច្ចគូគ្រោងធ្វើក្នុងចុងឆ្នាំនោះដែរប៉ុន្តែដោយសារតែមានអតិភិបផ្សេងទៀតដែលបង្ខំឲ្យសសរស្តម្ភទាំងពីរធ្វើការទៅលើរឿងផ្សេងថារងចាំរហូតដល់2020ដើម្បីធ្វើប៉ុន្តែយើងក៏ប្រឈមជាមួយនឹងការរីករាលដាលនៃជំងឺ Covid-19 ដូច្នេះការខកខានការធ្វើការស្វែងយល់ការពិតអំពីទីម៉ូឡេស្តេដោយសារតែ Covid-19 ពីសសរស្តម្ភទាំងពីរក៏ធ្វើឲ្យមានការយឺតយ៉ាវទៅដល់ការវាយតម្លៃរួមថាតើទីម៉ូខាងកើតគាត់មានចំណុចខ្លាំងទៅណាខ្លះគាត់មានចំណុចខ្សោយត្រង់ណាខ្លះនៅពេលដែលយើងធ្វើជាប្រធានអាស៊ានភ្លាមគឺយើងយកបញ្ហានេះជាបញ្ហាអតិភិបគឺយើងធ្វើយ៉ាងណាជំរុញឲ្យសសរស្តម្ភទាំងពីរបញ្ចប់ការស្វែងយល់ការពិតរបស់គាត់នៅទីម៉ូខាងកើតឲ្យរួចរាល់ក្នុងឆ្នាំនេះហើយឲ្យចេញការវាយតម្លៃទាន់ពេលសម្រាប់កិច្ចប្រជុំកំពូលជាធម្មតាពាក់ព័ន្ធជាមួយនឹងការវាយតម្លៃស្ថានភាពនៅទីម៉ូខាងកើតយើងឃើញថាមានភាពវិជ្ជមានច្រើនពាក់ព័ន្ធជាមួយនឹងសមត្ថភាពលទ្ធភាពហើយនឹងការព្យាយាមរបស់គាត់ក្នុងការធ្វើកំណែតម្រង់ជាពិសេសទៅលើផ្នែកច្បាប់ហើយនឹងកាតព្វកិច្ចផ្នែកសេដ្ឋកិច្ចរបស់គាត់ប៉ុន្តែក្នុងពេលជាមួយគ្នាក៏យើងឃើញពីចំណុចខ្វះខាតមួយចំនួនដែរខ្ញុំអាចនិយាយបានថាជារួមអាស៊ានគឺគ្រប់គ្រងការចូលជាសមាជិករបស់ទីម៉ូខាងកើតហើយនឹងព្យាយាមធ្វើយ៉ាងណាស្វែងរកមធ្យោបាយដើម្បីជួយទីម៉ូខាងកើតបំពេញបន្ថែមកន្លែងខ្វះខាតទាំងអស់នោះហើយខ្ញុំគិតថាទាំងអស់គ្នាគឺសុទ្ធតែសង្ឃឹមថាទីម៉ូខាងកើតអាចចូលជាសមាជិកអាស៊ានតាមតែអាចធ្វើទៅបានហើយឲ្យបានឆាប់តាមតែអាចធ្វើទៅបានសម្រាប់កម្ពុជាយើងចង់ឃើញទាំងក្នុងឆ្នាំនេះផងប៉ុន្តែក្នុងពេលជាមួយគ្នាក៏យើងត្រូវមានភាពប្រកបប្រជាពាក់ព័ន្ធជាមួយនឹងដំណើរការនៃការពង្រឹងសមត្ថភាពរបស់គាត់ផងដែរអញ្ចឹងនៅពេលណាដែលរួចរាល់គឺយើងអាចថាអាស៊ានគឺ
ចាប់ផ្ដើមពិចារណាឲ្យគាត់ចូលជាសមាជិកអាស៊ានតែម្ដងជាជាងយើងដាក់ពេលវេលាណាមួយដែលអាចថាមានការលំបាកសម្រាប់យើងទៅវិញប៉ុន្តែចំណុចអស់នេះខ្ញុំគិតថានៅពេលដែលប្រជុំថ្នាក់ដឹកនាំកម្ពុជាហើយនៅថ្ងៃស្អែកគឺយើងនឹងមានព័ត៌មានបន្ថែមទៀតដោយសារតែរាល់ឯកសារទាំងអស់រាល់តែការសម្រេចចិត្តទាំងអស់នឹងធ្វើការកត់សម្គាល់និងសម្រេចដោយថ្នាក់ដឹកនាំកម្ពុជានៅក្នុងពេលប្រជុំលើក40និងលើក41ទី2ពាក់ព័ន្ធជាមួយនឹងបញ្ហាមីយ៉ាន់ម៉ាបញ្ហានេះខ្ញុំធ្លាប់លើកជាច្រើនដងមកហើយដែរថាគឺជាបញ្ហាស្មុគស្មាញបញ្ហាលំបាកនិងបញ្ហាមួយដែលត្រូវការពេលវេលាដូច្នេះនៅពេលដែលយើងមើលទៅលើស្ថានភាពដែលកំពុងតែកើតមានឡើងនៅក្នុងមីយ៉ាន់ម៉ាយើងគួរមានគោលបំណងមួយថាចង់ឲ្យចេញលទ្ធផលលឿនតាមដែលអាចធ្វើទៅបានប៉ុន្តែអ្វីដែលយើងត្រូវគិតគូរផងដែរគឺថាដោយសារតែភាពស្មុគស្មាញទាំងអស់នេះហើយអាស៊ានក៏ត្រូវមើលទៅលើបញ្ហានេះក្នុងរយៈពេលវែងដូចគ្នាដែរអ្វីដែលខ្ញុំអាចលើកឡើងនៅក្នុងពេលនេះគឺថាកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចនៅតែជាគោលគ្រឹះនៃការដោះស្រាយបញ្ហានៅមីយ៉ាន់ម៉ាដែលអនុញ្ញាតឲ្យប្រទេសសមាជិកជួយសម្របសម្រួលដើម្បីរៀបចំឲ្យមានកិច្ចសន្ទនាក៏ដូចជាផ្សះផ្សារវាងភាគីចំនួនអ្វីដែលយើងគិតតទៅមុខទៀតថាតើយើងនឹងមានវិធីសាស្ត្រអីបន្ថែមដើម្បីធានាថានៅពេលដែលយើងចាប់ផ្ដើមអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចវានឹងមានគោលដៅច្បាស់លាស់សកម្មភាពមួយដែលប្រកបប្រជាដើម្បីងាយស្រួលទៅដល់បងប្អូនទាំងអស់គ្នាក្នុងការវាស់វែងដើម្បីធានាថាពីមួយជំហានទៅមួយជំហានអាស៊ានបានជួយមីយ៉ាន់ម៉ានៅត្រង់ណាខ្លះសម្រាប់កម្ពុជាផ្អែកទៅលើអ្វីដែលយើងបានធ្វើក្នុងរយៈពេលជាង10ខែមកនេះយើងអាចនិយាយបានថាមានការរីកចម្រើនដោយសារតែទី1គឺយើងមើលពីភាពស្មុគស្មាញការលំបាកក៏ដូចជាការចូលរួមពាក់ព័ន្ធជាមួយនឹងភាគីជាច្រើនប៉ុន្តែសម្រាប់ភាគីមួយចំនួនទៀតអាចថាគាត់មានការវាយតម្លៃផ្សេងជាដើមដូច្នេះហើយភាពប្រកបប្រជានៅក្នុងការអនុវត្តក៏ដូចជាផែនការច្បាស់លាស់នៅក្នុងការអនុវត្តនឹងអាចជួយទៅដល់យើងទាំងអស់គ្នាដើម្បីធ្វើការបកស្រាយដែលឆ្លុះបញ្ចាំងជាមួយនឹងស្ថានភាពជាក់ស្ដែងទៅលើបញ្ហានៅមីយ៉ាន់ម៉ានៅក្នុងរបៀបវរៈរបស់ក្រុមប្រឹក្សាសម្របសម្រួលអាស៊ានគឺរដ្ឋមន្ត្រីការបរទេសពិភាក្សាជាមួយនឹងបញ្ហាតំបន់ក៏ដូចជាបញ្ហាអន្តរជាតិដូច្នេះបញ្ហាមីយ៉ាន់ម៉ាវាតែងតែជាផ្នែកមួយនៃការពិភាក្សាហើយរដ្ឋមន្ត្រីការបរទេសគឺមានតួនាទីក្នុងការជជែកវែកញែកដើម្បីដាក់ចេញនៅគំនិតមួយចំនួនសម្រាប់ជាការពិចារណាក៏ដូចជាការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំកម្ពុជាពាក់ព័ន្ធជាមួយនឹងឯកសារដែលលើកឡើងនេះគឺគ្រាន់តែជាឯកសារព្រៀងហើយខ្ញុំក៏អត់ទាន់បានឃើញដែរពីព្រោះពាក់ព័ន្ធជាមួយនឹងការងាររបស់អាស៊ានគឺជាដំណើរការនៃការពិភាក្សានិងការចរចាគ្នាគំនិតថ្មីចំណុចដែលត្រូវបន្ថែមគឺតែងតែមានការបញ្ចូលទៅក្នុងឯកសារអាស៊ានទាំងអស់នេះដូច្នេះខ្ញុំសង្ឃឹមថាជាមួយនឹងការតាំងចិត្តខ្ពស់ក្នុងការចូលរួមចំណែកដោះស្រាយបញ្ហានៅមីយ៉ាន់ម៉ានិងភាពប្រកបនិយមខ្ពស់ពាក់ព័ន្ធជាមួយនឹងលទ្ធភាពអាស៊ានក្នុងការជួយមីយ៉ាន់ម៉ាអាស៊ាននឹងអាចចេញនៅឯកសារមួយដែលអាចថាមានប្រសិទ្ធភាពខ្ពស់ដើម្បីចូលរួមចំណែកជួយទៅដល់ការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចខ្ញុំក៏ដូចអ្នកទាំងអស់គ្នាដែរគឺសង្ឃឹមថាបញ្ហានៅមីយ៉ាន់ម៉ាអាចដោះស្រាយឲ្យបានលឿនតាមតែអាចធ្វើទៅបានពីព្រោះសន្តិភាពស្ថិរភាពនិងការរីកចម្រើននៅក្នុងប្រទេសដែលជាមិត្តក៏ដូចជាអ្នកជិតខាងគឺសុទ្ធតែមានផលប៉ះពាល់ជាវិជ្ជមានសម្រាប់យើងទាំងអស់គ្នាដូច្នេះវាជាប្រយោជន៍រួមសម្រាប់អាស៊ានក្នុងការដោះស្រាយបញ្ហានៅមីយ៉ាន់ម៉ាប្រកបដោយភាពតាំងចិត្តខ្ពស់ក៏ដូចជាការអត់ធ្មត់ខ្ពស់ជំរាបសួរអាដាមខ្ញុំបាទឈ្មោះវ៉ាន់សកុនធាមកពីសារព័ត៌មានកម្ពុជាថ្មីពាក់ព័ន្ធទៅនឹងបញ្ហាមីយ៉ាន់ម៉ានេះខ្ញុំសូមបញ្ជាក់ពីអាដាមបន្ថែមបន្តិចដោយសារស្អែកនេះគឺជាការរៀបចំនៃកិច្ចប្រជុំកំពូលអាស៊ានបញ្ហាមីយ៉ាន់ម៉ាក៏ជាបញ្ហាក្តៅទៅពេលដែលអវត្តមានមីយ៉ាន់ម៉ាបែបនេះតើវាអាចធ្វើឲ្យមានការកាំងស្ទះនៅសេចក្តីថ្លែងការណ៍រួមរបស់អាស៊ានដែរឬទេបើសិនជាអាចចេញបានតើវាអាចខុសគោលការណ៍កុងសង្ស៊ីដែរឬទេហើយបើសិនជាមីយ៉ាន់ម៉ាប្រកាសប្រឆាំងមិនទទួលស្គាល់នូវកិច្ចនៅស្រីលង្ការួមនៅពេលខាងមុខតើវាអាចនឹងមានបញ្ហាអ្វីកើតឡើងហើយទី1ទី2ពាក់ព័ន្ធបញ្ហាអ៊ុយក្រែនដោយសារតែប្រធានាធិបតីអ៊ុយក្រែនធ្លាប់បានស្នើសុំឲ្យមានការថ្លែងការណ៍ពិសេសរបស់គាត់នៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅថ្ងៃស្អែកនេះតើអាស៊ានអនុញ្ញាតដែរឬទេហើយមួយទៀតពាក់ព័ន្ធនឹងអ៊ុយក្រែនដែរដោយសាររដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនកំពុងតែមានវត្តមាននៅកម្ពុជាស្រាប់
តើអាស៊ាននឹងអនុញ្ញាតឲ្យរដ្ឋមន្ត្រីការប្រទេសអាស៊ានសំទោសរដ្ឋមន្ត្រីការប្រទេសអ៊ុយក្រែននឹងចូលស្ដាប់នៅកិច្ចប្រជុំកំពូលអាស៊ានក៏ដូចជាកិច្ចប្រជុំពាក់ព័ន្ធផ្សេងទៀតជាពិសេសលើកឡើងពាក់ព័ន្ធទៅនឹងបញ្ហារុស្ស៊ីនិងអ៊ុយក្រែនដែរទេបាទសូមអរគុណបាទសូមអរគុណពាក់ព័ន្ធជាមួយនឹងបញ្ហាតំណាងមីយ៉ាន់ម៉ាដោយសារតែមើលឃើញពីការរីកចម្រើនមិនទៅដល់កម្រិតដែលធ្វើឲ្យប្រទេសសមាជិកផ្សេងទៀតគាត់មានអារម្មណ៍ថាតំណាងនយោបាយគួរតែចូលយើងបន្តអញ្ជើញតំណាងមិននយោបាយពីមីយ៉ាន់ម៉ាដោយសារតែយើងអញ្ជើញកម្រិតមិននយោបាយគាត់ក៏សម្រេចចិត្តមិនបានបញ្ជូនអ្នកណាមកចូលរួមនៅក្នុងកិច្ចប្រជុំទាំងអស់នេះផងដែរប៉ុន្តែក៏អីមីយ៉ាន់ម៉ានៅដដែលទង់ជាតិមីយ៉ាន់ម៉ានៅដដែលដូច្នេះអ្វីដែលយើងមើលទៅលើស្ថានភាពនេះគឺថាគាត់មិនបានមកដោយខ្លួនឯងដោយសារជាការសម្រេចចិត្តរបស់គាត់ប៉ុន្តែយើងបានអញ្ជើញហើយដូច្នេះនៅក្នុងការមើលឃើញរបស់យើងគឺថាវានៅតែជារូបភាពនៃកុងសង្ស៊ីសរវាងប្រទេសសមាជិកទាំង10លុះត្រាណាតែយើងមិនបានអញ្ជើញគាត់ឲ្យចូលរួមដូច្នេះកន្លែងនេះខ្ញុំគិតថាវាគួរតែគ្រប់គ្រាន់ដើម្បីជាមូលដ្ឋានសម្រាប់ឲ្យប្រទេសសមាជិកអាស៊ានក្នុងការធ្វើការសម្រេចចិត្តពាក់ព័ន្ធទៅនឹងការជំរុញរបៀបរយៈរបស់យើងទៅមុខដោយឡែករឿងសេចក្តីថ្លែងការណ៍រួមសម្រាប់កិច្ចប្រជុំកំពូលគឺយើងមានតែសេចក្តីថ្លែងការណ៍របស់ប្រធានទេសេចក្តីថ្លែងការណ៍រួមហ្នឹងគឺយើងបានអនុម័តរួចមកហើយនៅពេលដែលយើងប្រជុំរដ្ឋមន្ត្រីការបរទេសនិងកិច្ចប្រជុំពាក់ព័ន្ធកាលពីខែសីហាហើយនៅក្នុងពេលនោះក៏យើងសម្រេចបានផងដែរនៅសេចក្តីថ្លែងការណ៍រួមនេះហើយសេចក្តីថ្លែងការណ៍រួមនេះក៏ជាមូលដ្ឋានក្នុងការរៀបចំជាសេចក្តីថ្លែងការណ៍ផ្សេងៗដែលយើងកំពុងតែព្យាយាមធ្វើយ៉ាងណាឲ្យហើយរួចរាល់សម្រាប់ថ្នាក់ដឹកនាំកម្ពុជារបស់យើងសម្រេចនៅក្នុងពេលប្រជុំកម្ពុជាក្នុងថ្ងៃស្អែកនិងថ្ងៃបន្តបន្ទាប់ទៅខាងមុខទៀតពាក់ព័ន្ធជាមួយនឹងការស្នើសុំរបស់អ៊ុយក្រែនដើម្បីថ្លែងសន្ទរកថានៅក្នុងកម្មវិធីបើកជាទូទៅរាល់ការសម្រេចចិត្តទាំងអស់នេះគឺឆ្លងតាមរយៈកុងសង្ស៊ីសហើយម្យ៉ាងក្នុងនាមជាភ្ញៀវសម្រាប់ប្រធានអាស៊ានជាទូទៅគឺអាចចូលរួមនៅក្នុងកម្មវិធីបើកកម្មវិធីដែលមិនពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំជាក់ស្ដែងរបស់អាស៊ានដូច្នេះនៅក្នុងករណីនេះគឺយើងមិនមានស្ថានភាពនឹងទេដូច្នេះគាត់នឹងមិនអាចថ្លែងសន្ទរកថានៅក្នុងកម្មវិធីអីមួយនៅក្នុងកិច្ចប្រជុំកំពូលកិច្ចប្រជុំកំពូលពាក់ព័ន្ធឡើយដែលឡែកពាក់ព័ន្ធជាមួយនឹងវត្តមានរបស់រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនកន្លែងនេះខ្ញុំចង់គូបញ្ជាក់បន្តិចដែរថាក្នុងនាមយើងជាប្រធានអាស៊ានគឺយើងព្យាយាមជួយឲ្យអស់ពីលទ្ធភាពដោយសារហេតុអីគឺយើងមើលឃើញពីសារៈសំខាន់នៃការកសាងសន្តិភាពនិងរក្សាសន្តិភាពសម្រាប់តំបន់យើងមូលហេតុចម្បងដែលធ្វើឲ្យយើងមានការរីកចម្រើនមកទល់ពេលនេះគឺដោយសារតែយើងមានសន្តិភាពនិងស្ថិរភាពដែរប្រទេសសមាជិកអាស៊ានយើងមានភាពខុសគ្នាប៉ុន្តែយើងអាចគ្រប់គ្រងអាភាពខុសគ្នានឹងមិនបានជំរុញទៅដល់ស្ថានភាពមួយដែលយើងមានការប៉ះទង្គិចគ្នាឬមួយក៏រហូតដល់ប្រើប្រាស់កម្លាំងប្រដាប់អាវុធយើងមានចំណុចខុសគ្នាប៉ុន្តែយើងអាចជជែកគ្នានៅតុចរចានៅកិច្ចប្រជុំបានជាដើមហើយយើងមើលឃើញពីសារៈសំខាន់នៃវត្តមានសន្តិភាពនិងស្ថិរភាពនឹងដើម្បីជាគ្រឹះក្នុងការកសាងតំបន់របស់យើងហើយដូចគ្នាយើងក៏ចង់ឃើញសន្តិភាពនិងស្ថិរភាពនៅតំបន់អ៊ុយក្រែនផងដែរដូច្នេះអាស៊ានគឺត្រៀមខ្លួនរួចជាស្រេចក្នុងករណីដែលភាគីពាក់ព័ន្ធគិតថាគាត់មើលឃើញពីទួនាទីរបស់អាស៊ានក្នុងការជួយសម្របសម្រួលជាពិសេសកម្ពុជាក្នុងនាមជាប្រធានអាស៊ានម្យ៉ាងវេទិកាទាំងអស់នេះដែលអាស៊ាននឹងរៀបចំនៅក្នុងប្រមាណថ្ងៃខាងមុខក៏វាជាវេទិកាដ៏ល្អសម្រាប់ភាគីពាក់ព័ន្ធទាំងអស់ដើម្បីប្រើប្រាស់ក្នុងការផ្លាស់ប្ដូរយោបល់ក៏ដូចជាលើកយកនៅចំណុចដែលគាត់ខ្វែងគំនិតគ្នាហើយស្វែងរកដំណោះស្រាយនេះជាក្តីសង្ឃឹមរបស់យើងហើយយើងត្រៀមខ្លួនរួចជាស្រេចដើម្បីជួយសម្របសម្រួលប្រសិនជាមានសំណើណាមួយឲ្យយើងជួយគាត់ទៅលើរឿងទាំងអស់នោះខ្ញុំក៏ចង់ទាញចំណាប់អារម្មណ៍ផងដែរថាអ៊ុយក្រែនក៏ជា High Contracting Party ទៅនឹងសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយនៅក្នុងសន្ធិសញ្ញាមួយនេះគឺបានគូបញ្ជាក់ពីសារៈសំខាន់នៃការដោះស្រាយវិវាទដោយសន្តិវិធីដែរការគោរពគ្នាទៅវិញទៅមកជាពិសេសពាក់ព័ន្ធជាមួយនឹងឯករាជ្យភាពបូរណភាពទឹកដីនិងការមិនប្រើប្រាស់កម្លាំងដើម្បីទៅឈ្លានពានឬមួយក៏ផ្ដាច់រដ្ឋជាដើមដូច្នេះខ្ញុំសង្ឃឹមថាមូលដ្ឋានគ្រឹះទាំងអស់នេះអាចជាប្រយោជន៍សម្រាប់ដៃគូយើងដែលមកកាន់តំបន់អាស៊ានដើម្បីស្វែងរកការសហការក៏ដូចជាការពង្រឹងទំនាក់ទំនងយកទៅប្រើប្រាស់ក្នុងការចូលរួមចំណែកជួយដោះស្រាយបញ្ហាដែលគាត់កំពុងប្រឈមរាល់ថ្ងៃដូចគ្នា
នាងខ្ញុំសូដាវ៉ាន់មកពី BTV ចង់គ្រប់សួរអាដាមមួយសំណួរបន្ថែមជាមួយនឹងអ្វីដែលជាការចូលជាសមាជិកនៃសន្ធិសញ្ញារបស់អ៊ុយក្រែននៅថ្ងៃហ្នឹងចង់ឲ្យអាដាមបញ្ជាក់អំពីប្រយោជន៍និងជំហររបស់អាស៊ានបន្ថែមទៀតនៅក្នុងឆ្នាំ2022ហ្នឹងពាក់ព័ន្ធជាមួយនឹងបញ្ហាចំនួនរុស្ស៊ីនិងអ៊ុយក្រែនហ្នឹងថាពេលចូលហើយអ្វីដែលអាស៊ាននឹងធ្វើបន្តទៀតសម្រាប់អ៊ុយក្រែនបន្ទាប់ពីចូលជាសមាជិក TAC នេះបាទជាទូទៅអាស៊ានគឺយើងបើកទ្វារសម្រាប់ពង្រីកកិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូទាំងអស់នៅក្នុងឆ្នាំនេះយើងមានរហូតដល់7ប្រទេសដែលបានក្លាយទៅជា High Contracting Party ជាមួយនឹងសន្ធិសញ្ញានេះកន្លែងនេះខ្ញុំក៏ចង់បញ្ជាក់ផងដែរថាពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងរវាងអាស៊ានជាមួយនឹងដៃគូយើងមានច្រើនកម្រិតបានន័យថាយើងចាប់ផ្ដើមដោយដៃគូវិស័យដៃគូអភិវឌ្ឍដៃគូពិភាក្សាដៃគូយុទ្ធសាស្ត្រដៃគូពិភាក្សាយុទ្ធសាស្ត្រដៃគូពិភាក្សាយុទ្ធសាស្ត្រឲ្យគ្រប់ជ្រុងជ្រោយទៀតប៉ុន្តែមុននឹងយើងចាប់ផ្ដើមឡើងពីដំណាក់កាលមួយទៅដំណាក់កាលមួយហ្នឹងគឺយើងធ្វើយ៉ាងណាដៃគូហ្នឹងត្រូវតែចាប់ផ្ដើមជាមួយនឹងការចូលរួមនៅក្នុងសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍សិនដូច្នេះពាក់ព័ន្ធជាមួយដៃគូទាំងអស់គឺយើងសង្ឃឹមថាបន្ទាប់ពីគាត់ចូលជា High Contracting Party នៅក្នុងសន្ធិសញ្ញាមួយនឹងហើយទៅមុខទៀតប្រសិនបើយើងមានភាពជឿជាក់ខ្ពស់និងមើលឃើញពីសក្តានុពលនៃការពង្រីកទំនាក់ទំនងនឹងអាចថាគាត់បង្កើនទំនាក់ទំនងនោះឬមួយក៏ upgrade វាឲ្យទៅជាកម្រិតដៃគូផ្សេងហើយកន្លែងនេះគឺពាក់ព័ន្ធជាមួយនឹងសក្តានុពលរបស់ពួកគាត់ចូលរួមចំណែកនៅក្នុងការកសាងសហគមន៍អាស៊ានផងដែរបានន័យថាយើងមិនមែនឲ្យតែគ្រប់គ្នាគឺយើងត្រូវតឡើងឲ្យគាត់ទៅដល់កម្រិតណាដែលគាត់ចង់បានទេឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងដៃគូពិភាក្សាតាមពិតយើងបានដាក់មរតរៀមតាំងពីឆ្នាំ1999បានន័យថាយើងអត់បកើនទេដោយឡែកយើងទើបតែលើកច្បាប់មួយនឹងហើយអនុញ្ញាតឲ្យចក្រភពអង់គ្លេសខ្លាយទៅជាដៃគូពិភាក្សាហេតុអីដោយសារតែយើងមើលឃើញពីសក្តានុពលរបស់គាត់ដើម្បីចូលរួមចំណែកនៅក្នុងពាណិជ្ជកម្មក្នុងតំបន់ក៏ដូចជាការកសាងសហគមន៍នៅក្នុងតំបន់ហើយទាំងអស់នេះក៏វានឹងយកមកជាមូលដ្ឋានក្នុងការវាយតម្លៃទៅដល់ទម្រង់នៃការសហការរវាងអាស៊ានជាមួយនឹងដៃគូផ្សេងទៀតផងដែរដោយឡែកជាមួយនឹងបញ្ហាអ៊ុយក្រែនដូចខ្ញុំបានលើកមុននឹងអញ្ចឹងសម្រាប់កម្ពុជាជាប្រទេសមួយដែលគោរពច្បាប់អន្តរជាតិដែលយករាល់បញ្ហាខុសគ្នានឹងចំនួនដោះស្រាយតាមសន្តិវិធីហើយទាំងអស់នេះគឺជាអ្វីដែលបានចែងនៅក្នុងសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ផងដែរយើងតែងតែមានសង្ឃឹមមួយថាភាគីទាំងអស់ដែលជាសមាជិកនៅក្នុងឬមួយក៏ហត្ថលេខីនៅក្នុងសន្ធិសញ្ញាមួយហ្នឹងគឺនឹងធ្វើទៅតាមអ្វីដែលមានចែងនៅក្នុងសន្ធិសញ្ញាហ្នឹងជាពិសេសពាក់ព័ន្ធជាមួយនឹងការគោរពគ្នាទៅវិញទៅមកការគោរពច្បាប់អន្តរជាតិជាពិសេសធម្មនុញ្ញអង្គការសហប្រជាជាតិក៏ដូចជាធម្មនុញ្ញអាស៊ានការគោរពបូរណភាពទឹកដីក៏ដូចជាឯករាជ្យភាពរបស់ប្រទេសដទៃហើយនឹងការមិនប្រើប្រាស់កម្លាំងឬមួយក៏ការគំរាមកំហែងប្រើប្រាស់កម្លាំងជាដើមទាំងអស់នេះគឺជាមូលដ្ឋានគ្រឹះក្នុងការកសាងទំនាក់ទំនងមួយដែលស្ថិរភាពដែលមានលំនឹងដែលសន្តិភាពហើយអាចថាជាមូលដ្ឋានគ្រឹះសម្រាប់ឲ្យដៃគូទាំងអស់ជាមួយអាស៊ានក្នុងការរួមគ្នាដើម្បីកសាងនិងអភិវឌ្ឍតំបន់យើងទៅមុខសម្រាប់អាស៊ានគឺយើងបើកទូលាយរាល់ការផ្ដួចផ្ដើមគំនិតអ្វីក៏ដោយដែលនាំទៅដល់ផលចំណេញទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងពាណិជ្ជកម្មពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចពាក់ព័ន្ធជាមួយនឹងវិនិយោគពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងគ្រប់ជ្រុងជ្រោយគឺយើងតែងតែសង្ឃឹមថាដៃគូរបស់យើងនៅពេលដែលគាត់ខ្លាយទៅជាមិត្តភ័ក្តិរបស់យើងហើយគឺគាត់នឹងទាញប្រយោជន៍ចេញពីការសហការផ្សេងទៅលើវិស័យទាំងអស់នៅក្រោមការកសាងសហគមន៍អាស៊ានជាដើមដូច្នេះខ្ញុំចង់បញ្ជាក់ឡើងវិញថាសម្រាប់អាស៊ានយើងមានសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅក្នុងសន្ធិសញ្ញាហ្នឹងគឺបានបញ្ជាក់ច្បាស់ណាស់ពីសារៈសំខាន់នៃសន្តិភាពជាពិសេសគឺការគ្រប់គ្នាទៅវិញទៅមកនិងការប្រើប្រាស់ច្បាប់អន្តរជាតិនិងយន្តការសន្តិភាពដើម្បីទៅដោះស្រាយបញ្ហាទាំងឡាយអញ្ចឹងខ្ញុំសង្ឃឹមថាដៃគូរបស់យើងបើទោះបីជាគាត់កំពុងតែប្រឈមបញ្ហាទាំងអស់ហ្នឹងគាត់នឹងងាកមករកដំណោះស្រាយសន្តិវិធីតាមពិតទៅយើងគួរបាន
ប៉ះពាល់ទៅហើយដោយសារតែអស្ថិរភាពនៃការប៉ះទង្គិចគ្នានោះអ្វីត្បិតតែយើងនៅរាប់ពាន់គីឡូពីកន្លែងដែលមានការប៉ះទង្គិចប្រដាប់អាវុធក៏ដោយឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងសន្តិសុខស្បៀងពាក់ព័ន្ធជាមួយនឹងការឡើងថ្លៃប្រេងហើយតែឡើងថ្លៃប្រេងគឺវានាំទៅដល់ការឡើងថ្លៃទំនិញផ្សេងទៀតដែរអានឹងនាំទៅដល់អតិផរណាជាដើមយើងគឺគ្រោងងើបចេញពីផលប៉ះពាល់សេដ្ឋកិច្ចដោយសារតែការរីករាលដាលជំងឺ Covid-19 ហើយអ្វីដែលយើងទទួលបានក្នុងឆ្នាំមុននិងឆ្នាំនេះគឺមានភាពវិជ្ជមានច្រើនប៉ុន្តែភាពវិជ្ជមានទាំងអស់នេះគឺរងការគំរាមកំហែងដែរដោយសារតែភាពមិនប្រកបវិជ្ជាពាក់ព័ន្ធជាមួយនឹងស្ថានភាពសកលលោកដែលអាចធ្វើឲ្យប៉ះពាល់ទៅដល់ការខិតខំប្រឹងប្រែងរបស់យើងដើម្បីងើបចេញឲ្យផុតពីវិបត្តិ Covid-19 និងធានាថាប្រជាពលរដ្ឋយើងអាចបន្តជីវភាពរបស់គាត់មួយក៏ធ្វើឲ្យមានការរីកចម្រើនថែមទៀតពាក់ព័ន្ធជាមួយនឹងជីវភាពរបស់ពួកគាត់ Good evening, Excellency. Danielle Keaton-Olsen for VOD English in Phnom Penh. I was wondering, at the political security meeting, did the parties discuss Cambodia's recent crackdown on detention of workers and alleged scam companies, and did the parties ask Cambodia to do more to investigate this? Well, as I mentioned in Khmer, the Foreign Minister are talking about a wide range of security and political related matters. They are talking about, some of the regional framework that allow member states to work together to address some of this very important issue. For example, when it comes to cybersecurity, transnational crime, drug, and all that. Because many of these issues are transnational in nature, so we need to work in partnership. As we can see, some of the key policies at the national level are also reflecting, the regional effort as well. So what I can say is that, for Cambodia, we've been trying our best, to address this problem. Because again, as I say, many of these problems are transnational in nature. Many of the cases are coming from outside the country. That's why we need to work closely with our partners, both through bilateral cooperation and also through regional mechanisms as well. And I have to say is that, based on the latest update from all the line ministry, we can see positive development on those fronts. But we need to continue to work harder on this, given the fact that this also become a major concern, not just for Cambodia, but for many other countries as well. And I'm sure that, through ASEAN framework and our strong bilateral relationship with other partners, we will be able to effectively address these problems. Did they ask Cambodia to do more? I think we are asking every one of us to work more together in order to make sure that ASEAN region is safe from all of this transnational crimes and also, free from some of this very bad situation. So again, it is a regional commitment. It is not about, Cambodia or Myanmar or Laos or Thailand or Vietnam or other country. It is a collective effort that people are expressing and committing to work together to address all of those problems. I have to say again that this issue is a transnational problem. Many of the cases are coming from many parts of the world. We've been working with our partners and also through ASEAN process to address these problems, and I'm satisfied that we're making progress on that front. But we shouldn't be complacent. We need to double our effort and work more with our partner to make sure that our country is free from this crimes. Thank you, sir. Could you let us know what are the key topics that would be discussed in tomorrow's conferences? Thank you. I should say is that tomorrow morning I will share with you all the key topics that our leaders will discuss. But of course, they will spend a lot of time talking about community building efforts, regional and international issue, and regional and international issue. He also include, the problems in Myanmar, but also, Ukraine and many other international events as well. So I should say that, let's wait until tomorrow morning. I will give you more details on the topic of discussion, for our leaders. Hi. I'd
think you mentioned a lot about Myanmar in your Cambodia statement, so can you just summarize throughout what did you say? And also, I think today the ASEAN Foreign Minister meeting, they finally extensively discussed about the recommendation that's going to be put forward to the leader regarding the Myanmar issue. So can you share with us some of the consolidated recommendation, and how does Cambodia feel? Because eventually the special envoy was unable to make his third visit. So what are your thoughts on that, and what are your expectations? Well, the issue of Myanmar is a complex one. And as I often share with our colleagues here, that we need to take a long view. And it is a common position among the ASEAN member states that the 5-point consensus should be retained. And we need to look for ways on how we are going to make the implementation of the 5-point consensus as fully and as effectively as possible. Of course, we can see is that the 5-point consensus sets out five broad priorities, namely cessation of violence, commencement of a dialogue, mediation of a dialogue, the delivery of humanitarian assistance to Myanmar, and the role of the special envoy, and so on. So going forward, I think we need some things that is concrete in objective, but also practical in actions, and there's a clear timeline so that everyone can monitor or evaluate whether we are on the right track when it comes to the implementation of the 5-point consensus. Tomorrow, the leader will also discuss about this, so I think it's an ongoing deliberation on the matter. But I can share with you that all the efforts of ASEAN in addressing the problem in Myanmar will be in line with the 5-point consensus and the ASEAN Charter. I want to re-emphasize again that the more we deviate from the ASEAN Charter and the 5-point consensus, the issue will become even more difficult. So it's important for all of us to stick to this consensus that was reached by the ASEAN leaders, and try to find ways on how we can make sure that the implementation of the 5-point consensus can be as effective as possible. And I can say is that based on our experience in doing this, and also our special envoy has been trying in every way to make sure that we can make some progress on the ground. It's going to take time, and it is also possible. If we look at what we've been doing over the past 9 or 11 months, there are still ways for us to improve the situations there. It's just that we need to be practical, we need to be patient. It's not possible that we are going to expect something to happen in the next 1 or 2 days in Myanmar. So again, I am sure that by tomorrow it will be clearer when it comes to the future directions. But everything will be still anchored with the ASEAN 5-point consensus and the ASEAN Charter. ជាសួរអាដាមខ្ញុំបាទវុទ្ធចន្ទរានាយកព័ត៌មានពីសារព័ត៌មាន Digital Cambodia មានសំណួរមួយចង់ត្រឡប់ទៅកាន់សន្ធិសញ្ញា TAC ដែលអ៊ុយក្រែនទើបតែបានចុះជាសមាជិកកាលពីព្រឹកមិញដោយអាដាមបានលើកឡើងហើយថាអាស៊ានបើកចំហសម្រាប់ប្រទេសជាដៃគូមិនត្រឹមតែអ៊ុយក្រែនទេដោយជាក់ស្ដែងឆ្នាំនេះមាន7ប្រទេសក៏ប៉ុន្តែវាអាចនឹងជាការចៃដន្យមួយដែរដែលអ៊ុយក្រែនដែលបច្ចុប្បន្ននៅក្នុងឆ្នាំនេះទើបមានចំនួនប្រដាប់អាវុធជាមួយនឹងរុស្ស៊ីហើយស្រាប់តែអ៊ុយក្រែនចង់ខ្លាយហើយបានខ្លាយទៅជាសមាជិកនៅក្នុងសន្ធិសញ្ញា TAC របស់អាស៊ានភ្លាមចង់សួរទៅកាន់អាដាមថាតើនេះគឺជាកិច្ចខំប្រឹងប្រែងរបស់អ៊ុយក្រែនដើម្បីព្យាយាមគៀងគរសម្លេងគាំទ្រពីអាស៊ានដើម្បីទៅជាតទល់ប្រើប្រាស់សម្លេងនេះដើម្បីទៅរឹងមាំជាមួយនឹងរុស្ស៊ីដែរឬទេដែលហេតុថាកន្លងមកយើងសង្កេតឃើញថាអាស៊ានទាំង10ប្រទេសមានប្រទេសខ្លះហ្នឹងក្នុងសមាជិកខ្លះហ្នឹងគឺមានការថ្កោលទោសខ្លះក៏អនុប្រវត្តិហើយខ្លះក៏មានការយល់ផ្សេងគ្នាចំពោះការចំនួនបដាអាវុធមួយនេះហើយអាស៊ានក៏មិនទាន់បានចេញជាសេចក្តីថ្លែងការណ៍រួមទាំង10ប្រទេសតែម្ដងដើម្បីថ្កោលទោសឬក៏អ្វីមួយចំពោះរុស្ស៊ីដែរតើនេះជាការគៀងគរសម្លេងទេហើយអាស៊ានអនាគតទៅតើអាចនឹងមានវិធានការឬក៏មានគេហៅថាការផ្ដល់ជាជំនួយឬក៏ការជួយជ្រោមជ្រែងទៅកាន់អ៊ុយក្រែនយ៉ាងណាដែរទេបន្ទាប់ពីចូលជាសមាជិករបស់ TAC ហើយដើម្បីជាពិសេសនោះគឺឆ្លើយតបទៅនឹងការឈ្លានពានរបស់រុស្ស៊ីតែម្ដងអរគុណអាដាមបើពាក់ព័ន្ធជាមួយនឹងប្រទេសមួយអាចខ្លាយជា high contracting party ទៅ
អនុសិទ្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មួយគោលយ៉ាងណាគឺវាអាស្រ័យទៅលើការវាយតម្លៃរបស់លេខាធិការឋានអាស៊ានដែលនឹងដាក់លទ្ធផលជូនប្រទេសសមាជិកអាស៊ានក្នុងការធ្វើការសម្រេចចិត្តសម្រាប់ដៃគូមួយចំនួននៅពេលដែលគាត់មានសក្តានុពលគាត់មានលទ្ធភាពគាត់មានចំណុចដែលអាចមកសហការជាមួយនឹងអាស៊ានបានច្រើនវាក៏នឹងជួយសម្រួលទៅដល់ដំណើរការនៃការវាយតម្លៃដូចគ្នាដែរដូច្នេះវាមិនមែនបានន័យថាដើម្បីខ្លាយទៅជា high contracting party នៅក្នុងសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍វាត្រូវការ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំវាអត់ទេគឺវាអាស្រ័យទៅលើសក្តានុពលរបស់ប្រទេសនោះតើពេលដែលគាត់ខ្លាយទៅជាដៃគូរបស់យើងហើយវាមានកន្លែងណាខ្លះដែលយើងអាចសហការគ្នាដើម្បីជាប្រយោជន៍ទៅវិញទៅមកដើម្បីចំណេញទៅវិញទៅមកអញ្ចឹងសម្រាប់ដៃគូខ្លះគឺអត់ត្រូវការពេលច្រើនទេដោយសារតែសក្តានុពលរបស់គាត់ឧទាហរណ៍ប្រទេសខ្លះគាត់ស្នើសុំupgrade ទំនាក់ទំនងរបស់គាត់ជាមួយយើងគឺត្រូវការពេលរាប់ឆ្នាំគឺធ្វើការវាយតម្លៃទាំងផ្នែកសេដ្ឋកិច្ចផងទាំងផ្នែកសង្គមវប្បធម៌ផងទាំងផ្នែកសន្តិសុខនយោបាយផងដោយឡែកប្រទេសដៃគូយើងផ្សេងទៀតដែលគាត់មានសក្តានុពលខ្លាំងដែលនឹងនាំប្រយោជន៍មកដល់តំបន់យើងគឺការវាយតម្លៃហ្នឹងក៏វាលឿនតាមនឹងដែរមុនហ្នឹងខ្ញុំក៏បានលើកយកឧទាហរណ៍ចក្រភពអង់គ្លេសដែរតាមពិតនៅឆ្នាំ1999ហ្នឹងយើងមានមរតរាមមួយយើងដាក់ថាយើងអត់បង្កើនចំនួនដៃគូពិភាក្សាទេយើងចង់ទុកតែប៉ុណ្្នឹងឯងប៉ុន្តែនៅពេលដែលអង់គ្លេសក៏ស្នើសុំធ្វើជាដៃគូពិភាក្សាយើងមានភាពបត់បែនដែរដោយសារហេតុអីគាត់នឹងមានសក្តានុពលច្រើនក្នុងការធ្វើការជាមួយនឹងប្រទេសអាស៊ានទាំងអស់គ្នាដូច្នេះរាល់ការស្នើសុំធ្វើជាដៃគូរបស់យើងបើទោះបីជាចូលត្រឹមតែជា high contracting party គឺសុទ្ធតែមានការវាយតម្លៃទាំងអស់ហើយរឿងនេះមិនមែនទើបតែកើតមានពេលនេះទេដៃគូខ្លះគឺបានដាក់ពាក្យស្នើសុំនឹងយូរហើយគ្រាន់តែថាមកដល់ម៉ោងហ្នឹងគឺវាចប់សពគ្រប់ដំណើរការនៃការវាយតម្លៃដូច្នេះហើយក៏យើងព្យាយាមធ្វើយ៉ាងណាឲ្យគាត់បានចូលទៅក្នុងសន្ធិសញ្ញាហ្នឹងឲ្យបានទាន់ពេលវេលាដែលខ្ញុំលើកឡើងមុនហ្នឹងមានរហូតដល់8នោះដូច្នេះយើងអត់មានផ្ដោតទៅលើប្រទេសមួយនេះប្រទេសមួយនោះអត់ទេហើយប្រទេសដែលចង់មកធ្វើជាដៃគូរបស់យើងមិនមែនតែនៅក្នុងតំបន់អាស៊ីទេគាត់មកតាំងពីអឺរ៉ុបគាត់មកតាំងពីអាមេរិកឡាទីនមជ្ឈមបូព៌ាជាដើមហើយនេះគឺបង្ហាញអំពីភាពតាក់ទាញរបស់យើងក្នុងការគៀងគរភាពជាដៃគូជាមួយនឹងប្រទេសទាំងអស់នោះពាក់ព័ន្ធជាមួយនឹងដំណើរទៅមុខទៀតនៃទំនាក់ទំនងរបស់យើងជាមួយនឹង high contracting party នៅក្នុងសន្ធិសញ្ញាទាំងអស់ហ្នឹងគឺយើងសង្ឃឹមថានៅពេលដែលគាត់មានជំនឿទុកចិត្តរឹងមាំហើយចាស់ទុំហើយមានកន្លែងដែលអាចថាសហការគ្នាឬមួយក៏ធ្វើការជាមួយគ្នាបានច្រើនគឺគាត់នឹងអាចពិចារណា upgrade ទំនាក់ទំនងហ្នឹងទៅជាទម្រង់មួយផ្សេងទៀតឧទាហរណ៍អាចធ្វើជាដៃគូវិស័យឬមួយក៏ដៃគូអភិវឌ្ឍឬមួយក៏ទៅអនាគតអាចថាអាស៊ានលើកលែងការរាំងស្ទះមិនឲ្យមានដៃគូសន្ទនាបន្ថែមអានឹងយើងអាចមានដៃគូសន្ទនាបន្ថែមចំណុចមួយទៀតគឺខ្ញុំចង់លើកឡើងផងដែរគឺថាកាលពីឆ្នាំទៅយើងមានចិនហើយនិងអូស្ត្រាលីដែលបានក្លាយទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរបស់យើងហើយនៅក្នុងឆ្នាំនេះយើងមានថែមប្រទេសដែលជាដៃគូពិភាក្សាខ្លាយទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយហើយមានប្រទេសផ្សេងទៀតដែលជាដៃគូពិភាក្សាហ្នឹងកំពុងតែស្នើមកយើងថាក៏សុំឲ្យខ្លាយទៅជាដៃគូពិភាក្សាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយផងដែរអញ្ចឹងកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់ជាមួយយើងថាវាអត់មែនជារបៀបវរៈអីដាច់ដライទេគឺអាស៊ានគឺបើកទលាយទាំងអស់ជាមួយដៃគូណាក៏ដោយដែលចង់ខ្លាយទៅជាមិត្តភ័ក្តិរបស់យើងឬមួយក៏ចង់សម្ព័ន្ធមិត្តជាមួយយើងក្នុងការសហការគ្នាសម្ព័ន្ធមិត្តកន្លែងនេះគឺខ្ញុំចង់សម្ដៅភាពជាដៃគូទេមិនមែនជាសម្ព័ន្ធមិត្តយោធាឬមួយក៏អ្វីឡើយព្រោះនេះមិនមែនជាអ្វីដែលអាស៊ានធ្វើនោះទេដូច្នេះករណីអ៊ុក្រែនគឺដូចគ្នាជាមួយនឹងករណីផ្សេងទៀតដែរអញ្ចឹងខ្ញុំសង្ឃឹមថាទៅមុខទៀតបន្ទាប់ពីការចុះហត្ថលេខានៅក្នុងសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍អាចថាវារីកចម្រើនទៅជាទម្រង់ផ្សេងទៀតនៃការសហការគ្នានិងភាពជាដៃគូទាំងអស់នេះជារួមអាស៊ាននិងដៃគូគឺយើងមើលទៅលើសក្តានុពលគ្នាទៅវិញទៅមកបំពេញបន្ថែមគ្នាទៅវិញទៅមកហើយយើងជួយគ្នាទៅវិញទៅមកតាមអ្វីដែលយើងអាចមានលទ្ធភាពជាក់ស្ដែងដៃគូអាស៊ានភាគច្រើនគឺមកតំបន់ដើម្បីជួយទៅដល់ប្រទេសសមាជិកទាំងឡាយដែរទេ
ហើយក៏ថានៅក្នុងប្រវត្តិឆ្នាំចុងក្រោយនេះយើងឃើញថាអាស៊ានក៏ចាប់ផ្ដើមដើរតួនាទីសំខាន់ជាសកលដែរប៉ុន្តែភាគច្រើនទៅលើការចែករំលែកបទពិសោធន៍ព័ត៌មានក៏ដូចជាបច្ចេកទេសទៅលើការដោះស្រាយបញ្ហាមួយចំនួននៅក្នុងតំបន់ដែលយើងគិតថាអាចមានប្រយោជន៍ទៅដល់ដៃគូផ្សេងទៀតឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងគ្រោះមហន្តរាយឬមួយក៏ការវិវត្តសេដ្ឋកិច្ចជាដើមជំរាបសួរអាដាមចាត់ថាខ្ញុំប្រហែលជាចុងក្រោយគេដោយសារតែឈរនៅជួរចុងក្រោយគេខ្ញុំបាទបុនសំភ័មមកពីទូរទស្សន៍ CNC ហើយថ្ងៃនេះរឿងអ៊ុយក្រែនជាប្រធានបទនៅក្នុងការសួរដូចជាច្រើនខ្ញុំបានលើកអាដាមបានលើកឡើងតាំងពីព្រឹកមិញថាអាស៊ានបើកទ្វារដើម្បីរកស៊ីហើយក៏គប់ជួនមិនមែនជាការគប់ជួននេះមានន័យថាអ៊ុយក្រែនបានក្លាយទៅជាសមាជិករបស់សន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការតំបន់អាស៊ីអាគ្នេយ៍អាដាមអាចដែរទេថាពីព្រោះមហាអំណាចជាច្រើនมันបានយកទៅភ្លើងទៅបន្លត់ទេថែមយកសាំងទៅឲ្យដូចជាភាគីដូចជាអ៊ុយក្រែនมันបានបញ្ជូននេះទេមានតែបញ្ជូនគ្រាប់បញ្ជូនអាវុធជើងជាដើមអាចដែរទេថាតើអាស៊ានអាចคล้ายទៅជាអ្នកសម្របសម្រួលរវាងភាគីចំនួនបានដែរទេដោយដែលបានលើកឡើងថាអាស៊ានប្រហែលឆ្នាំចុងក្រោយនេះមានវឌ្ឍនភាពច្រើនមានការទទួលស្គាល់ច្រើនតើអាចដែរទេលទ្ធភាពរបស់អាស៊ានអាចคล้ายទៅជាអ្នកចរចាដ៏ស័ក្តិសមសម្រាប់ភាគីចំនួនរវាងអ៊ុយក្រែននិងរុស្ស៊ីដែរទេខណៈដែលប្រទេសមហាអំណាចបានបន្ថែមគ្រាប់ជាច្រើនទៅឲ្យអ៊ុយក្រែនឬក៏រុស្ស៊ីកាន់តែកពុលមុខជាមួយនឹងការបន្ថែមគ្រាប់បល័យផ្សេងអាវុធយុទ្ធភ័ណ្ឌទំនើបផ្សេងអរគុណអាដាមបាទសូមអរគុណពាក់ព័ន្ធជាមួយនឹងបញ្ហានេះដោយដែលខ្ញុំលើកឡើងពាក់ព័ន្ធទៅនឹងគោលជំហររបស់យើងជាពិសេសការគោរពទៅដល់ច្បាប់អន្តរជាតិក្រមអន្តរជាតិធម្មនុញ្ញអង្គការសហប្រជាជាតិធម្មនុញ្ញអាស៊ាននិងការដោះស្រាយបញ្ហាដោយសន្តិវិធីទាំងឡាយអាស៊ានគឺត្រៀមខ្លួនរួចជាស្រេចក្នុងការជួយប្រសិនបើមានភាគីពាក់ព័ន្ធគិតថាយន្តការអាស៊ានអាចមានប្រយោជន៍សម្រាប់ពួកគាត់ក្នុងការដោះស្រាយបញ្ហាទាំងនោះធម្មតាអ្វីដែលអាស៊ានតែងតែធ្វើគឺបង្ហាញពីសារៈសំខាន់នៃយន្តការរបស់អាស៊ានដែលមានស្រាប់ហើយបើសិនជាយើងមើលទៅលើយន្តការទាំងអស់នេះយើងមានការចូលរួមពីប្រទេសពាក់ព័ន្ធទាំងអស់ពីប្រទេសមហាអំណាចហើយសុទ្ធតែជាថ្នាក់ដឹកនាំកម្ពុជាទៅទៀតដូច្នេះយើងតែងតែមានការសង្ឃឹមថាយន្តការទាំងអស់នេះត្រូវបានយកទៅប្រើប្រាស់ដើម្បីបម្រើឲ្យគោលដៅដោះស្រាយបញ្ហាដោយសន្តិវិធីដូច្នេះអាស៊ានមិននៅក្នុងគោលជំហរដែលទៅបង្រៀនគាត់ថាត្រូវធ្វើយ៉ាងណានោះទេពីព្រោះនេះមិនមែនជាអ្វីដែលអាស៊ានតែងតែធ្វើទេប៉ុន្តែអាស៊ានតែងតែឆ្លុះបញ្ចាំងអំពីសារៈសំខាន់ក៏ដូចជាភាពប្រកបនិយមខ្ពស់នៃយន្តការដែលខ្លួនមានពីព្រោះយន្តការទាំងអស់នេះក៏បានអនុញ្ញាតឲ្យអាស៊ានធ្វើការជាមួយដៃគូរបស់យើងហើយក៏បាននាំមកនូវការរីកចម្រើននិងការអភិវឌ្ឍជាច្រើនអាស៊ានក៏ប្រឈមជាមួយនឹងបញ្ហាចម្រូងចម្រាសជាមួយនឹងដៃគូយើងខ្លះដែរឬមួយក៏ប្រទេសសមាជិករបស់អាស៊ានយើងមួយចំនួនក៏មានបញ្ហាជាមួយនឹងដៃគូរបស់យើងដែរប៉ុន្តែតាមរយៈយន្តការអាស៊ានយើងអាចនៅរក្សាបានស្ថិរភាពនិងសន្តិភាពនៅក្នុងទំនាក់ទំនងមួយនោះហើយមិនត្រឹមតែគាត់មិនបានប្រើប្រាស់ចំណុចដែលគាត់ខុសគ្នាធ្វើឲ្យប៉ះពាល់ទៅដល់ការសហការគាត់បែរជាយកយន្តការរបស់អាស៊ានទៅធ្វើជាឱកាសដើម្បីកសាងនិងពង្រីកការសហការគ្នាទៅលើផ្នែកដែលគាត់មានចំណុចរួមទៅវិញទាំងអស់ហ្នឹងហើយគឺសុទ្ធតែជាមេរៀនក៏ជាបទពិសោធន៍ដែលខ្ញុំគិតថាអាចមានប្រយោជន៍សម្រាប់ដៃគូយើងក្នុងការដោះស្រាយបញ្ហាផងដែរជារួមមិនអាចយកសង្គ្រាមទៅដោះស្រាយសង្គ្រាមបានទេបទពិសោធន៍របស់កម្ពុជាឆ្លងកាត់ថ្នាក់ដឹកនាំរបស់យើងលោកបានដឹងច្បាស់ហើយលោកតែងតែលើកឡើងពីបញ្ហាទាំងអស់នេះពីភាពចាំបាច់ក្នុងការដោះស្រាយបញ្ហាដោយសន្តិវិធីដូច្នេះក្នុងនាមកម្ពុជាជាប្រធានអាស៊ានក៏ដូចជាអាស៊ានទាំងមូលគឺប្រសិនបើមានការស្នើសុំឲ្យជួយសម្របសម្រួលណាមួយខ្ញុំគិតថាយន្តការអាស៊ានអាចនឹងមានប្រយោជន៍សម្រាប់ទៅដល់ដៃគូរបស់យើងផងដែរបាទសូមគោរពអរគុណអាដាមខ្ញុំបាទពិសិដ្ឋមកពីបណ្ដាញព័ត៌មាន Fresh News ខ្ញុំបានមានពីរសំណួរឃើញថាពាក់ព័ន្ធទៅនឹងចំនួនរុស្ស៊ីនិងអ៊ុយក្រែនយើងឃើញថាមានរដ្ឋមន្ត្រីការបរទេសទាំងពីរហ្នឹងបានមកពីកម្ពុជាយើងដែរក្នុងកិច្ចប្រជុំនេះអញ្ចឹងមានការគេហៅថាវិភាគដោយយើងថ្មីឃើញមានខាងអ្នកព័ត៌មានថៃក៏គាត់វិភាគដែរនឹងការលើកឡើងថាកម្ពុជាយើង
អាចនឹងធ្វើជាអ្នកសម្របសម្រួលឲ្យរដ្ឋមន្ត្រីការប្រទេសទាំងពីរហ្នឹងពិភាក្សាគ្នាលើកិច្ចការណាមួយចឹងទៅឬក៏រកដំណោះស្រាយតើមានទេនឹងមានករណីនេះកើតឡើងទេអាយដាមហើយមួយសំណួរទៀតខ្ញុំចង់ជម្រាបសួរថាខាងអ៊ុយក្រែនបានស្នើកម្ពុជាយើងដើម្បីចង់ថ្លែងសន្ទរកថាជាវីដេអូនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានប៉ុន្តែដោយសារតែយើងត្រូវការកងសង្ស៊ីសដើម្បីសម្រេចរឿងអីមួយអញ្ចឹងសម្រាប់កម្ពុជាខ្លួនឯងផ្ទាល់វិញយើងតែមួយនេះយើងបានយល់ព្រមឲ្យអ៊ុយក្រែនហ្នឹងថ្លែងសន្ទរកថាទេបើទោះបីជាកងសង្ស៊ីសមិនអនុញ្ញាតក៏ដោយសូមអរគុណបាទពាក់ព័ន្ធជាមួយនឹងសំណួរទី1ធម្មតានៅក្នុងកិច្ចប្រជុំកម្ពុជាដែលមានការចូលរួមពីថ្នាក់ដឹកនាំកម្ពុជាពីច្រើនប្រទេសបែបនេះតែងតែមានឱកាសដែលថ្នាក់ដឹកនាំទាំងអស់នោះស្វែងរកពេលវេលាដើម្បីជួបគ្នាទៅវិញទៅមកជាទ្វេភាគីពីព្រោះដើម្បីឲ្យគាត់អាចទៅធ្វើទស្សនកិច្ចដើម្បីទៅជួបដៃគូគាត់ផ្សេងទៀតហ្នឹងវាមិនងាយទេអញ្ចឹងនៅទីនេះគឺជាឱកាសដែលល្អបំផុតដែលគាត់អាចទាញយកប្រយោជន៍ពីវត្តមានអ្នកដែលពាក់ព័ន្ធនៅក្នុងកិច្ចប្រជុំរួមគ្នាអាចតែឆ្លៀតមានការជជែកគ្នាជាទម្រង់ទ្វេភាគីដោយខ្ញុំលើកឡើងមុននឹងដែរសម្រាប់កម្ពុជាគឺយើងត្រៀមខ្លួនរួចជាស្រេចដើម្បីសម្របសម្រួលប្រសិនបើមានសំណើណាមួយពាក់ព័ន្ធជាមួយនឹងសំណួរទី2ក្នុងនាមជាប្រធានអាស៊ានគឺយើងយកការសម្រេចចិត្តរួមជាធំបានន័យថាជាទូទៅគឺយើងស៊ើបសួរគ្នាយើងទាំងអស់ហើយថាគាត់យល់របៀបម៉េចគាត់ចង់ធ្វើរបៀបម៉េចតែយើងមានកងសង្ស៊ីអត់ដើម្បីយើងអាចធ្វើរឿងអ្វីមួយហើយជាទូទៅប្រធានគឺយើងនឹងឆ្លោះបញ្ចាំងអំពីអ្វីទៅជាការសម្រេចចិត្តរួមគ្នារវាងប្រទេសសមាជិកទាំងអស់ដូច្នេះចំពោះបញ្ហានេះគឺយើងបត់បែនទេប៉ុន្តែអ្វីដែលសំខាន់គឺអាស៊ានត្រូវការកងសង្ស៊ីដើម្បីទៅធ្វើរឿងអស់ហ្នឹងបាទសូមអរគុណទាំងអស់គ្នាដែលបានចំណាយពេលទទួលយកព័ត៌មានសម្រាប់ល្ងាចនេះសូមអរគុណច្រើនជួបគ្នានៅស្អែកព្រឹកឡើងម៉ោង 7 ដដែលសូមអរគុណបាទ